ថៃនៅកន្លែងនេះហ่ะតែកាច់តែនំយ៉ាងហើយនេះពេលមកស្លាប់បាត់ហើយមិញឲ្យវាលងយើងហើយវាដកដៃឡើងវិញវ៉ាវ៉ាវ៉ាវពិសេសអស្ចារ្យមិនធ្លាប់មានជាមួយនឹងទឹកដោះគោជូរសាច់ដូងក្រអូបហ្វាហ្វាដែលផលិតឡើងជាពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលពិសេសអស្ចារ្យមិនធ្លាប់មាននោះគឺមានការលាយបញ្ចូលគ្នារវាងទឹកដោះគោជូរនិងសាច់ដូងក្រអូបសាច់ដូងក្រអូបហ្វាហ្វាមានបួនរសជាតិទឹកដោះគោជូរសាច់ដូងក្រអូបរសជាតិប្លូប៊េរីទឹកដោះគោជូរសាច់ដូងក្រអូបរសជាតិរ៉ាស្ប៊េរីទឹកដោះគោជូរសាច់ដូងក្រអូបរសជាតិស្វាយនិងទឹកដោះគោជូរសាច់ដូងក្រអូបរសជាតិកងខៀវជារបស់ភីមតើភីមភីមនៅណាភីមភីមភីមនៅណាហ្នឹងភីមមួយនោះពូរមាររបស់ខ្មួយមិនឃើញទេមកចឹងពូតម៉ែរបស់ខ្ញុំទៅណាពូក៏មិនដឹងដែរតែក៏បារម្ភណាពូនៅរមាខ្មួយឃើញកូននោះម៉ែភីមម៉ែម៉ែទៅយំម្លេះខ្ញុំបារម្ភពីម៉ែណាគឺម៉ែមិនវិញនៅក្នុងព្រៃនេះកូនខ្ញុំស្មានតែភីមជប់សត្វសាហាវអរគុណមកឌឿនណាដែលបានបារម្ភពីខ្ញុំមនុស្សណានាងណានាងណានាងអើយយ៉ាងម៉េចនឹងមកយេអឺមនុស្សហ្នឹងនាងមិនដឹងថាស្លាប់ឬក៏រស់ទេបងយេសាក់ចាំតើមើលថាស្លាប់ឬក៏រស់ចាចាអ្នកនាងចាលោកលោកលោកាអ្នកនាងគាត់ហ្នឹងមានដង្ហើមតែមើលទៅដូចមានរបួសប្រហែលជាគាត់ដាច់ខ្លាក់ទៅលើភ្នំហើយអ្នកនាងបើអញ្ចឹងយើងនាំគាត់ទៅព្យាបាលនៅផ្ទះយើងសិនទៅអូអេមិនកើតទៅដឹងឯណានាងក្រែងលោគាត់ជាចៅអីទៅកុំតន់វាតម្លៃជួយជីវិតមនុស្សសិនទៅចាណានាងវិញធ្ងន់ដល់ឯណានាងអើយណានាងខ្ញុំគិតថាដូចជាមិនសមទៅដឹងអីដែលយកមនុស្សមិនស្គាល់ពីប្រវត្តិច្បាស់លាស់ផងមកនៅលើផ្ទះនេះក្រែងលោតែគេដឹងខ្លួនទៅធ្វើបាបពួកយើងឬពីព្រោះថាពួកយើងហ្នឹងសុទ្ធតែជាស្រីស្រីផងបងក៏បារម្ភពេកខ្ញុំមើលតែគាត់ជាមនុស្សល្អទេឥឡូវអញ្ចេះបងតែដាំថ្នាំហើយរកថ្នាំមកជួយរបួយគាត់ផងចាអ្នកនាងជាស្រីកំមអញ្ចឹងហើយមិនអាចមើលដំត្រង់របស់បុរសបានទេអូយអូយដឹងខ្លួននេះតើចាំមកផ្លែតណាគេដឹងខ្លួនហើយអ្នកនាងចូលទៅមើលបន្តិចទៅនេះលោកដឹងខ្លួនហើយហ៎អឺតើនាងជាអ្នកណាខ្ញុំសួរលោកទៅត្រូវលោកជាអ្នកណាហើយមកពីណាហេតុអីក៏មកដួលសន្លប់ក្បែរជើងភ្នំ
ហើយមានរឿងអីកើតឡើងខ្ញុំជាអ្នកណាយ៉ាងម៉េចហ្នឹងលោកគ្រាន់តែខ្លួនឯងក៏មិនស្គាល់ដែរបងយ៉េហើយនេះខ្ញុំនៅកន្លែងណាអូបាននេះណាបើលោករងនឹកមិនឃើញទេមិនបាច់រងនឹកទេណាលោកសម្រាកសិនចុះខ្ញុំជាអ្នកណាហេតុអីក៏ខ្ញុំចាំឲ្យមានបានសោះអញ្ចឹងអូអ្នកនាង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 មើលតើកែប្រហែលជាបាត់ការចងចាំហើយសួរស្អីក៏មិនដឹងសួរស្អីក៏មិនដឹងប្រហែលជាគេធ្លាក់ពីលើភ្នំធ្វើឲ្យប៉ះដង្កេចខួរក្បាលហើយមកទៅបើកាត់បាត់ការចងចាំអញ្ចឹងត្រឡប់ទៅផ្ទះវិញមកចុះបើកាត់ត្រឡប់ទៅផ្ទះវិញមិនកើតទេអញ្ចឹងឲ្យកាត់បន្តរស់នៅទីនេះទៅទៅអូអូយអ្នកនាងមិនកើតទៅដឹងអីពីព្រោះថាបងយេកុំគិតច្រើនពេកខ្ញុំថាបានណាគឺបានហើយចាទៅដោះគោជូតែដងហ្វាហ្វាឆ្ងាញ់ណាស់ម៉ែមែនណាឆ្ងាញ់ណាស់ម៉ែមែនហើយកូនឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាបានថៃនៅឆ្ងាញ់ណាស់ណាទឹកដោះគោជូសាច់ដងហ្វាហ្វាមានរសជាតិស្វាយរសជាតិរ៉ាស្បឺរីនិងរសជាតិប្លូប៊ឺរីគុណភាពល្អរសជាតិឆ្ងាញ់ប្លែកបន្តិចថៃទៅតោះម៉ែទៅទេមិញភីមអើតោះអ្នកនាងនេះលោយ៉ាងម៉េចដែរឆ្ងាញ់ទេឆ្ងាញ់តើខ្ញុំរំខានអ្នកនាងទេដែលឲ្យអ្នកនាងបំរើខ្ញុំយ៉ាងនេះមិនរំខានទេខ្ញុំហ្នឹងស្ម័គ្រចិត្តបំរើលោកជានិច្ចតើលោកហ្នឹងនឹកឃើញនៅថាលោកជាអ្នកណាមកពីណាហើយឈ្មោះអីខ្ញុំរងនឹកមិនទាន់ឃើញទេបើមិនចង់ចាំអញ្ចឹងតើលោកត្រឡប់ទៅផ្ទះយ៉ាងម៉េចទៅខ្ញុំហ្នឹងមិនចង់ត្រឡប់ទៅផ្ទះវិញទេពីព្រោះនៅទីនេះមាននារីម្នាក់ទាំងស្អាតទាំងចិត្តល្អហើយយកចិត្តទុកដាក់ជាមួយខ្ញុំយ៉ាងនេះឆៃកដោះកោជូសាច់ដងហ្វាហ្វាទៅតែនាងចាបងយេម៉ែប្រឹកនេះយើងបានមកហូបអីឆៃម៉ែម៉ែក៏មិនដឹងណាកូនអញ្ចឹងយើងទៅរត់ត្រីទៅម៉ែម៉ែមិនស្រួលខ្លួនទៅកូនមិនដឹងថាហេតុអីទៅប៉ះថ្ងៃមិនកើតម៉ែក្រុនតែដឹងបហាឡៃកូនពីព្រោះថាម្សិលមិញម៉ែត្រូវទឹកភ្លៀងអញ្ចឹងម៉ែនៅចាំផ្ទះទៅទុកឲ្យកូនជិះអ្នកតរមិនបាច់ទៅដឹងកូនមិនដឹងទេម៉ែកូនអាចតរបានអញ្ចឹងថែខ្លួនផងណាកូនណាបាទកូនទៅហើយមកលាងកូនម៉ែលេងលើអើយមីងទៅណាហ្នឹងមីងមីងដេញហើយចុះឯងទៅណាហ្នឹងខ្ញុំទៅរកត្រីហើយចុះម៉ែឯងទៅណាបើមករកត្រីម្នាក់ឯងចឹងម៉ែខ្ញុំស្រួលខ្លួនទៅខ្ញុំទៅរកម្នាក់ឯងអូយម៉ែដល់ឈរនិយាយដល់កាទៀតខ្ញុំបំពើមិននេះកាទៅទៅបបបញ្ចកទៅទៅទៅលឺយ៉ាងណាហ្នឹងម៉ែមិនភីមតងងាប់ប៉ុណ្្នឹងសុថៃថាមិនភីងាប់សង្ស័យថៃនឹងបាច់ឆ្នាំដឹងអោមែនតើដោះយើងទៅផ្ទះទៅអីអូហេតុណាក៏បាច់ខ្ញុំវិញម្លេះម៉ែមិនក៏មិនភីមថ្ងៃវិញម៉ែ
អញសង្ស័យថាលេងសៀកទៅដឹងខ្ញុំថាសមត្ថភាពនេះខ្មោចទៅអាចធ្វើបានអញ្ចឹងមានន័យថាទូមើលទូមកយ៉ាងណាហេលោកពូមីងឯងបើមកពូមីងឯងអាក្រក់ជាខ្មោចទៀតនាងពេលមកស្លាប់បាត់ហើយមិញវិលងយើងហើយវាដកដៃឡើងវិញយើងភ័យណាអូយតែពេលនេះពួកខ្ញុំក៏ភ័យដែរម៉េចព្រោះថាខ្លាចខ្មោចពូមីងឯងឡងតោះម៉ែភីមបងប៉ានេះភីមនៅតែមិនឯងទេហ៎ចាបងពេលព្រោះថាកនោះគេត្រូវត្រីបាត់ហើយហើយបំពើមកផ្ទះខ្ញុំមានការអីដែរគឺបងមកលេងភីមហ្នឹងណាបបើនេះបំពើចាប់ដៃខ្ញុំធ្វើអីហ្នឹងបបើបបើបបើខ្ញុំធ្វើអីហ្នឹងបបើបបើខ្មោចอุ้ยคลายไปนี่จ้ะพิมกระป๋องถ้วยไอ้นังอ๋อคือខ្ញុំកំពុងតែដាំបាយនេះមួយលឿនអូឲ្យចុះមួយនោះតើណាយគឺដោយសារថ្ងៃនេះខ្ញុំមិនស្រួលខ្លួនតើបគនុអត់គេត្រូវត្រីហ่าមិនក៏ភិមបដាល់ខ្មួយនោះម៉េះខែនេះខែទឹកចំនួនផងមិនអីទេបងពេលព្រោះថាគនុគេស្គាល់រកស្គាល់ច្រើនណាស់ឲ្យចុះមួយនេះមិនឃើញនិពៅរត់ចេញឡើងលឿនដូចភ័យខ្លាចអ្វីម្យ៉ាងអូគឺមិញនេះបងពៅគាត់មកចាប់ខ្ញុំតើបខ្ញុំយកកំបិតគម្រាមគាត់ហ្នឹងហេយនេះពៅនេះពិតជាចាំម្សិលមែនភីមត្រូវតែប្រយ័ត្នប្រយែងខ្លួនផងក្រៅនោះវាមកទៀតចាំបងឌឿនអញ្ចឹងភីមនៅដាំបាយចោះបងទៅតាមរកមួយនោះចាបងយើងពុំមាននាងជាលោកចុងក្រោយនៅឲ្យឆ្ងាយឆ្ងាយពីមុខឌឿនទៅតែយ៉ាងម៉ែកុំភ័យណាចាំកូនការពារម៉ែ